រឿងចឹងមែន ថ្មីហាត់អី អីហៅត្រូអត់ទីគ្នាហៅសឹក ហៅមិនហៅមិន ដូចថាហ្នឹងចាប់តែថេណាស្អែក ហ្នឹងហើយតាមួយទៀតតាអត់លើតាមកាត់តាមមួយ កាត់មើល បោះសុំកាត់មើល តែ សម្រាប់រ៉ូ3 2 1 and action. នេះគឺជាចំណែកទី1សម្រាប់អាទាំងពីរធ្វើម៉េចក៏បានដែរឲ្យដាក់ពីប្រូវារត់ចេញផ្ទះនេះដល់ឯងឯងហើយកុំឲ្យវាក៏ពាក់ព័ន្ធជាមួយនឹងគេមរតករបស់បាយនោះទៀតយល់ទេនេះងាយស្រួលស្រួល នេះបែងចង់ធ្វើរឿងថោកទាបចឹងមែនហាអាភីត្រូវាຕົកបែងដូចមិត្តភក្តិនេះចឹងប៉ុន្តែបែងលក់ក្បាលវាដើម្បីលុយហ្នឹងមែន ហើយណែអនឡាញក៏វាយដល់ខ្ពស់3 2 1ហើយណែអនឡាញក៏វាយដល់ខ្ពស់ពេកបានអត់នេះលុយច្រើនណាស់ណាពួកយើងពីរនាក់ធ្វើការ10ឆ្នាំទៀតក៏មិនបានលុយប៉ុណ្ណឹងដែរអាភីត្រូប៉ុណ្ណឹងណាវាមិនងាប់ទេ ដើរចេញបែងដើរចេញប្រោផ្លូវងាប់ខ្លួនឯងនេះបើបែងរើសយកលុយហ្នឹងណាបែកគ្នាខ្ញុំអត់ចង់បានសង្សារកតញ្ញូចឹងទេក៏បាត់ពួកម៉ាក់ខ្លួនឯងដើម្បីលុយ ធានាគិតមើលខ្លួនឯងថាគួររត់តាមសង្សារវាក៏ចង់សើសុទ្ធមួយលុយ ហើយមកឯងបាច់ខកពីនាងទេតែពេលខ្ញុំមានលុយឯងអត់ទេខ្វះនឹងស្រីទេចាំខ្ញុំធ្វើ3 2 1ចាំខ្ញុំចាត់ការរឿងហ្នឹងឲ្យបានល្អ បើចង់ល្អហើយតែធ្វើឲ្យបានដូចសម្ដីហើយពីប្រូនឹងចង់ចាំមិត្ត 3 2 1ចឹងល្អហើយ3 2 1អន្ត បើចង់ល្អហើយហើយធ្វើឲ្យបានដូចសម្ដីពីប្រូប្រកាសជាចង់ចាំមិត្តដូចជាឯងហើយក៏សាងកំហុសធំបំផុតនៅក្នុងជីវិតដែរដែលទុកចិត្តមិត្តដូចជាឯង ឥឡូវខ្ញុំទៅសិនឯង គេចុចយកមុខនេះ ទៅមើលលុយហ៎ កាត់កាត់សុំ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 ចាំមើលយើងកែប្រូវិញអញ្ចឹង កាត់មែនបង អត់តន់កាត់ហ៎ ខ្ញុំអត់កាត់ កាត់មកណា បាទបាទចាបងធានាអឺនាងដឹងពីកុំព្យូទ័រច្បាស់ណាការងារសម្រាប់អឺអឺអឺចាចាអញ្ចឹងនាងដឹងពីកុំព្យូទ័រខ្ញុំច្បាស់ណាអរគុណសម្រាប់លើ20%នេះពេលការងារចប់80%ទៀតណាយល់អត់គេបាយយើងហើយ20%យល់អត់ តើយល់ ហើយយើងបង្ហាញទូរស័ព្ទផងគេឡើយខ្ញុំខ្ញុំមកពុតស្រាប់នៅ20%នេះ